សេកនេះគឺជាសេកស្វរេដែលបន្តរបស់វាធ្វើអំពីត្បូងពេជ្រម៉ូសណាយគឺខ្មែរយើងនិយមហៅថាស្នាយត្បូងពេជ្រម៉ូសណាយគឺវាមានវិញ្ញាបនបត្រវា GOA ហើយបើពេជ្រគឺវិញ្ញាបនបត្រវា IGI ឬមួយក៏វិញ្ញាបនបត្រវាមួយទៀតបានន័យថាគឺជាGIA វិញ្ញាបនបត្រទាំងអស់នេះគឺសុទ្ធតែចេញពីវិទ្យាស្ថានដែលវាតម្លៃត្បូងពេជ្រឬត្បូងធម្មជាតិទាំងអស់សិកនេះគឺក្រៅតែអំពីពេជ្រម៉ូសណាយគឺមានត្បូងទូចហើយដែលត្បូងក្រហមគឺជាត្បូងកន្ទឹមហើយត្បូងម៉ូសណាយ overcut នេះគឺមានពន្លឺចែងចាំងណាហើយកម្រិតរឹងរបស់វាក៏ដូចប្រហែលទៅនឹងពេជ្រដែរគឺ 9.25 ហើយពេជ្រគឺ 10 គឺវាមិនងាយឆ្កូតទេក្នុងមួយជីវិតនៃត្បូងហើយចរណៃរបស់វាគឺខ្លាំងជាងពេជ្រ